ស្វាគមន៍មកកាន់ដំណឹងអនត្រាជាតិ Update Today EU ស្នើឱ្យចិនរួមដៃជាមួយខ្លួនដើម្បីបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនគណៈលោកប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គីជួបថ្នាក់ដឹកនាំស៊ីលីននៅប្រេស៊ីលកាលពីថ្ងៃពុធមិញនេះលោកឆាលីម៉ៃឃើប្រធានក្រុមប្រឹក្សាអរបបានធ្វើការអំពាវនាវជាថ្មីឱ្យមហាយជំនធ្វើការជួយខ្លួនដើម្បីបញ្ឈប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនហើយទន្ទឹមគ្នានោះលោកសាលែនស្គីក៏កំពុងតែជួបថ្នាក់ដឹកនាំប្រទេសផ្សេងផ្សេងដើម្បីពិភាក្សាអំពីផែនការសន្តិភាពផងដែរ តាមប្រភពពិសារព័ត៌មានរយទើទទួលបានលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបបានថ្លែងយ៉ាងដូចនេះអំឡុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហបជាជាតិដែលជាប្រធានបដចម្ងងនោះគឺពាក់ព័ន្ធតឹងស្ងៀមនៅអ៊ុយក្រែនតែម្ដងនៅក្នុងកិច្ចប្រជុំនោះលោក Michael បានថ្លែងថាអ៊ុយក្រែនបានខ្លាយជាកន្លែងដែលបដអក្រឹតបានកាក់ឡើងហើយជន់ដៃដក៏កំពុងតែអង្គុយក្នុងបន្ទប់ប្រជុំនេះផងដែរលោកប្រធានបានបន្ថែមថាខ្ញុំចង់ជួបជជែកគ្នាជាមួយជាពិសេសដំណើរមុខពីប្រទេសចិន អ្នកបានព្រមានរុស្ស៊ីមិនឲ្យប្រាប់ប្រាស់អាវុធនុយក្លេអ៊ាហើយរឿងនេះយើងពិតជាសบายចិត្តនឹងសាទរខ្លាំងណាស់លោក Michael បានសង្កត់ធ្ងន់ថាហើយលើនេះយើងចង់ស្នើសុំអ្នកខិតខំប្រឹងប្រែងបន្ថែមទៀតដោយចូលរួមជាមួយនឹងពួកយើងដើម្បីជំរុញឲ្យរុស្ស៊ីបញ្ឈប់អគតិកម្មសង្គ្រាមដែលបានធ្វើបាបប្រជាពលរដ្ឋយ៉ាងសម្បើមណាស់នៅពេលនេះសូមចូលរួមជាមួយនឹងយើងធ្វើដើម្បីឲ្យរុស្ស៊ីគ្រប់ទៅតាមគោលការណ៍នៃរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិ ដឲឡៃបន្តពីកិច្ចប្រជុំខាងលើលោក Zelensky ប្រធានាធិបតីអ៊ុយក្រែនបានជួបពិភាក្សាជាមួយនឹងប្រមុខដឹកនាំប្រទេសប្រេស៊ីលគឺលោក Lula da Silva និងលោក Boris ប្រធានាធិបតីស៊ីលីនៅក្នុងកិច្ចប្រជុំដាច់ដាលៃទាំងពីរនេះថ្នាក់ដឹកនាំទាំងពីរបានសម្ដែងការគាំទ្រពេញទំហឹងទៅដល់អ៊ុយក្រែនហើយលោក Zelensky ក៏បានជួបពិភាក្សាអំពីផែនការស្វ័យរកសន្តិភាពជាមួយនឹងពួកគេផងដែរ Azerbaijan ប្រកាសបົດចុបបញ្ញក្រោយទីហ៊ានអាម៉ានីនៅតំបន់ Nagano Garama សូមចោះចាញ់កាលពីថ្ងៃពុធទី20ខែកញ្ញា Azerbaijan បានប្រកាសពីបົດចុបបញ្ញនៅក្នុងតំបន់ Nagano Garama ក្រោយកងកម្លាំងផ្ដាច់ខ្លួនអាម៉ានីបានប្រកាសសូមចោះចាញ់នៅក្នុងរយៈពេលត្រឹមតែ24ម៉ោងតែប៉ុណ្ណោះបន្ទាប់ពីរដ្ឋាភិបាលទីបាគូបានប្រកាសបើកការវិប្រហារនៅក្នុងតំបន់យោងតាមសារព័ត៌មានរយទើបានបន្តថា ភีกីទាំង2ខັ້ງបានប្រកាសចោះកិច្ចព្រមព្រៀងជាមួយគ្នាកាលពីយប់ម្សិលមិញដោយកងកម្លាំងអាមេរិកផ្ដាច់ខ្លួននៅក្នុងតំបន់ខាងលើប្រកាសរំសាយក្រមនិងទម្លាក់អាវុធចោះឲ្យបាក់កិច្ចវិភាគសាស្ត្រជាមួយនឹងអាស៊េបៃសុងពីអនាគតរបស់តំបន់ទាំងមូល ជុំវិញរឿងនេះដែរក្រមប្រដាប់អាវុធបដាច់ខ្លួនអាម៉ាណីបានជួលដំណឹងថាពួកគេត្រូវបញ្ខំឲ្យយល់ព្រមតាមលក្ខខណ្ឌរបស់អាហ្សេរៃបៃហ្សង់ដោយសម្រ ap សម្ព្រោដោយភៀគីរុស្សីឲ្យมันយល់ប៉ុន្មានភៀគីអាហ្សេរៃបៃហ្សង់បានប្រកាសអំពីបត់ជុបាញ់ដូចគ្នាបន្ទាប់ពីការផ្ទុះអាវុធត្រូវបានបញ្ឈប់ជំនជាតអាម៉ាណីនៅក្នុងតំបន់បានសម្ដែងការព្រួយបារម្ភថាអាហ្សេរៃបៃហ្សង់នឹងគ្រប់គ្រងតំបន់ទាំងមូលរួមទាំងប៉រ៉ាត់អាម៉ាណីជាង120000នាក់នៅទីនោះផងដែរនៅពេលដែលទន្ទឹមគ្នានេះប៉រ៉ាត់រាប់រយនាក់នៅរដ្ឋធានីអាម៉ាណី បានប្រមូលផ្ដុំគ្នាដើម្បីទីមទាឲ្យរដ្ឋាភិបាលចាត់វិធានការបន្ថែមដើម្បីជួយព្រាត់អាមនីនៅក្នុងតំបន់ជុំលួណាកាណូហ្ការបាក់បន្ទាប់ពីកងកម្លាំងនៅទីនោះសំចោះចាញ់ទាំងអាមាស់បំផុតក្រៅពីនេះអាមេរិកនិងបណ្ដាប្រទេសនៅអារ៉ាប់ផ្សេងទៀតបានធ្វើការទេសគុណអាសេបៃសងចំចំផងដែរបន្ទាប់ពីមនុស្សជាច្រើនអ្នកបានឆ្លាក់នឹងររបូព្រោះតែបេសកកម្មយោធារបស់អាសេបៃសង ពុរដ្ឋប៉េរូចេញបាតកម្មតាមដងផ្លូវដើម្បីទីមទីឲ្យទីហ៊ានជួយទប់ស្កាត់បොឌល្មើសហ ংস ាដែលកំពុងតែមានការកើនឡើងជាលំដាប់ពុរដ្ឋប៉េរូរាប់រយអ្នកបានប្រមូលផ្តុំគ្នាដងហាយក្បួនទៅតាមរដ្ឋទីនីម៉ាលីប្រទេសប៉េរូដើម្បីទីមទីឲ្យកងកម្លាំងទីហ៊ានជួយអន្តរាគមន៍បង្ក្រាបបොឌល្មើសហ ংস ាដែលកំពុងតែកើនឡើងខ្ពស់នៅផ្នែកខ្លះនៅក្នុងទីក្រុង តាមប្រពုតិពិសារព័ត៌មានរយទើបានបន្តថាកាលពីដើមសប្តាហ៍នេះរដ្ឋាភិបាលពេរូបានប្រកាសដាក់សង្កាត់ចំនួន3នៅក្នុងក្រីអាសនព្រោះតែបដលម្ើសព្រមបទ័នកំពុងតែហកឡាងខ្ពស់ដោយបញ្ហានេះទៀមទីឲ្យកងយោធាចេញជួយរក្សាសន្តិសុខប្រពုតិដដែលបានបន្តថាស្ថានភាពអាសនបានប្រកាសឡើងនៅក្នុងសង្កាត់ចំនួន2នៅក្នុងរដ្ឋទីលីលីម៉ានៅតំបន់ខាងជើងនៅទីក្រុងតាឡារ៉ា កាលពីថ្ងៃពុធមិញលោកឆាវ៉េសរដ្ឋមន្ត្រីការបរទេសប៉េរូបានប្រាប់សារព័ត៌មានថាកងកម្លាំងតិហ៊ានបានមកដល់ទីក្រុងហើយដើម្បីជួយពលរដ្ឋវិបត្តិវិធានការរក្សាសន្តិសុខ យ៉ាងណាមិញជំនវិញបញ្ហាខាងដើមពោរពេញនៅក្នុងตำบลបានលើកឡើងថាអូក្រិតិជននៅក្នុងตำบลបានគម្រាមកំហែងពួកគេដោយប្រាប់ឲ្យអាជីវករបងប្រាក់និងប្រមានយកជីវិតពួកគេផងដែរសូមរំលឹកថាបុតអក្រិតិនៅរដ្ឋធានីលីម៉ាប្រទេសប៉េរូបានកើនឡើងជាហូហែរហូតដល់16,200ករណីអីនោះកាលពីឆ្នាំមុនហើយចំនួននេះគឺជាទួលេខកើនឡើងខ្ពស់បើធៀបទៅនឹងឆ្នាំ2021ដែលមានត្រឹមតែ12,350ករណីតែប៉ុណ្ណោះ សូមអរគុណសម្រាប់ការតាមដានតំណែងអនត្រាជាតិ Update Today